ច دد ល័យសប្តាហ៍ទី3នៃខែមិថុនានេះកម្ពុជាទទួលបានភ្ញៀវទិសចរច្រើន36ម៉ឺននាក់ដែលទួលលេខមួយនេះបន្តកើនឡើងប្រមាណ11កំណត់សញ្ញា45%ធៀបនឹងចុងសប្តាហ៍កន្លងទៅដែលមានភ្ញៀវទិសចរចេញដើរកំសាន្តនៅទូទាំងប្រទេសសរុបប្រមាណ36ម៉ឺននាក់ បើយោងតាមរបាយការណ៍ពីក្រសួងទេចរបានឲ្យដឹងថាកម្ពុជាទទួលបានភញូទេចរជាង36ម៉ឺននាក់នៅច ong សប្តាហ៍ទី3នៃខែមិថុនាដែលតួលេខមួយនេះបន្តការឡើងប្រមាណ11កណ្ដដាសញ្ញា45%ធៀបនឹងច ong សប្តាហ៍កន្លងទៅហើយស្ថានភាពភញូទេចរផ្ទៃក្នុងប្រចាំសប្តាហ៍គិតត្រឹមថ្ងៃទី18-19ខែមិថុនាឆ្នាំ2022មានភញូទេចរចេញដាល់ទូស្នាទូតទាំងប្រទេសសារុប36 4636នាក់ដោយនៅក្នុងនោះមានភញូជាតិប្រមាណ34ម៉ឺននាក់និងភញូ ប្រទេសផ្ទៃក្នុងចិត្ត2ម្នាក់ក៏ដែរទេសចរណ៍សំខាន់ៗរួមមានខេត្តប្រសែននុកម្ពតសៀមរាបបាត់ដំបងកែបបន្ទាយមានជ័យរាជធានីភ្នំពេញបូស័តនិងកំពង់ស្ពឺជាដើមចរន្តនៃការដើកម្សាន្តរបស់ប្រជាពលរដ្ឋមានការប្រែប្រួលខ្លះធៀបនឹងចុងសប្តាហ៍កន្លងទៅដែលភ្ញៀវភាកច្រើនគឺជាភ្ញៀវក្នុងខេត្តផ្ទាល់ឬភ្ញៀវមកខេត្តជាចិត្តខណៈដែលចុងសប្តាហ៍នេះប្រជាពលរដ្ឋភ្ញៀវច្រើនបានចេញធ្វើដំណើរកម្សាន្តនៅតាមកោដៅទេសចរណ៍នៅតាមបណ្ដាខេត្តឆ្ងាយឆ្ងាយជាពិសេសបណ្ដាខេត្តត ចំណែកអត្រាកក់បន្ទប់ស្នាក់នៅក៏មានចំនួនច្រើនជាចុងសប្តាហ៍នេះពិសេសនៅកំពតកែបព្រះសែននុនិងខេត្តសៀមរាបខណៈដែលគន្លងមកអាជ្ញាធរជាតិអប្សរាក៏បានដាក់ឲ្យដំណើរការរមណីយដ្ឋានស្វងរុក្ខជាតិអង្គរកាលពីថ្ងៃទី18ខែឧសភាឆ្នាំ2022ដែលជាអតីតរមណីយដ្ឋានភូមិបព៌ធ័ពទន្ទឹមនឹងនេះភ្នียวទិសចរអន្តរជាតិនៅខេត្តសៀមរាបក៏មានការកើនឡើងមួយចំនួនដែរបន្ទាប់ពីមានជើងហោះហើររវាងទីក្រុងសៀមរាបនិងទីក្រុងហូជីមិញប្រៃនគរដែលប្រតិបត្តិ អគ្គនាយកក្រមហ៊ុន Cambodia Angkor Air ដែលបានបើកដំណើរការឡើងវិញកាលពីថ្ងៃទី16ខែមិថុនាឆ្នាំ2022បន្ទាប់ពីបានផ្អាកដំណើរការដោយសារតែវិបត្តិជំងឺកូវីដ -19 ជំនវិញនឹងវិស័យទេសចរណ៍នេះដែរលោកជំទាវឆៃស៊ីលីនប្រធានសមាគមទីភ្នាក់ងារទេសចរណ៍កម្ពុជាបានឲ្យដឹងថាទេសចរណ៍ក្នុងស្រុកបានចិញ្ដាកសាន្តមានចំនួនច្រើនពេញផ្ទៃប្រទេសនិងគ្រប់ខេត្តតែម្ដងលើសពីការរំពឹងទុករបស់អ្នកជំនាញដែលជាសញ្ញាល្អឡើងវិញនៃវិស័យទេសចរណ៍លោកជំទាវបន្តថា តាមរយៈនៃការចិញ្ចឹមដៅកំសារបស់ប្រជាពលរដ្ឋបានធ្វើឲ្យសន្ទុភភញូតិសច្ចៈក្នុងស្រុកមានការកើនឡើងខ្លាំងបើប្រៀបធៀបទៅនឹងឆ្នាំកន្លងទៅនឹងបានធ្វើឲ្យអជីវកម្មតិសច្ចៈក៏មានការកើនឡើងមួយវិញដូចនេះចំនួនរបស់ប្រតិបត្តិករក៏កើនឡើងផងដែរលោកជំទាវសង្កាត់ធុនថាខាងផ្ទះសំណាក់សន្តាគារភោជនីយដ្ឋាននិងអជីវកម្មមួយចំនួនក៏បានបើកឡើងវិញដើម្បីតបតូស្វាកុមទាំងភញូជាតិនិងភញូអន្តរជាតិចូលមកកម្សាន្តតាមរំលេឋាននានាក្នុងប្រទេសកម្ពុជាគួរបញ្ជាក់ដែរថាក្តិតត្រឹមតែរយៈពេល បួនខែឆ្នាំ2022នេះកម្ពុជាទទួលបានទេសចរអន្តរជាតិចំនួន240000នាក់កើនឡើងប្រមាណ190%ធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2021រីឯទេសចរផ្ទៃក្នុងមានប្រមាណ75000នាក់